Okay, so today we're going to talk about principal center. ហ្នឹងគឺថ្ងៃហ្នឹងគឺយើងនិយាយអំពីការងប់ដែរប៉ុន្តែមិនមែនងប់នឹងអីទេគឺងប់ជាមួយនឹងច្បាប់សកលវិញ Okay, so we have been learning about principle, and this book is about principle. So having a principal center as your priority, it will provide a very strong foundation for the 4 things: your security, guidance, wisdom, and power. អញ្ចឹងការងប់នឹងច្បាប់សកលហ្នឹងគឺនឹងផ្ដល់ឲ្យយើងនៅកត្តាចំនួន4មូលដ្ឋានគ្រឹះរឹងមាំចំនួន4គឺសន្តិភាពផ្លូវចិត្តតម្រង់ការដំណងទិសគតិបណ្ឌិតប្រាជ្ញាឬក៏ហើយនឹងធម៌ពល So remember that what we put in our center, it will give us security, our self-identity. It will give us guidance, making decision in our life, give us wisdom to make choices, decision, and also the power, the proactive, to do things, to action, the power to action. មានការងប់ជាមួយច្បាប់សកលគឺនឹងធ្វើឲ្យយើងកាន់តែមានទំនុកចិត្តនៅក្នុងផ្លូវចិត្តរបស់យើងហើយកាន់តែធ្វើឲ្យយើងនឹងមានទិសដៅក្នុងជីវិតយើងច្បាស់លាស់តាមរយៈការតម្រង់ទិសហើយធ្វើឲ្យយើងមានកតេបណ្ឌិតប្រាជ្ញាក្នុងការសម្រេចចិត្តធ្វើអីមួយហើយនឹងធ្វើឲ្យយើងមានធម៌ពលក្នុងការធ្វើវាប្រកបដោយប្រសិទ្ធភាព And we also learn in the first chapter that principle is like the natural law. It does not change over time and it does not react to things. បាទអញ្ចឹងដឹងស្រាប់ហើយការពីយើងរៀនច្បាប់សកលទូទៅបងគឺជាច្បាប់សកលគឺជាច្បាប់ធម្មជាតិមួយដែលកើតឡើងដោយខ្លួនឯងដែលកើតឡើងដោយឯងដែលវាកើតឡើងប្រាប់យើងហ្នឹងហើយ And unlike if we put spouse or family or friends in the center, principal will not divorce us, they will not lie to us or change their behavior depending on situation. ច្បាប់សកលវាមិនងាយផ្លាស់ប្ដូរប្រទេសតាដូចតែអ្វីដែលយើងងប់ជាមួយនឹងដៃគូងប់ជាមួយនឹងខ្លួនឯងទេគឺច្បាប់សកលគឺមិនដាបោះបង់យើងមិនដារត់ចេញពីយើងហើយក៏មិនដាកុហកពួកយើងឬមួយក៏ផ្លាស់ប្ដូរកប្បកិរិយារបស់ច្បាប់សកលផ្លាស់ប្ដូរកប្បកិរិយាយើងឬក៏ពឹងផ្អែកលើស្ថានភាពជុំវិញខ្លួនមួយណាឡើយ And they are not like a possession where it will get destroyed by natural disaster or people can steal it. Principle cannot. Yeah. ហើយច្បាប់សកលមិនដាសាបសូន្យមិនវិនិច្ឆ័យដូចជាមិនមាននរណាម្នាក់អាចលួចបានឡើយ So far understand? បងយល់អត់បង Okay. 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 So principles are very deep natural law and therefore very reliable. This will provide us the security. អញ្ចឹងគឺច្បាប់សកលគឺជាច្បាប់មួយដែលជាសច្ចភាពដែលវាជ្រៅជ្រះបំផុតហើយនឹងអាចទុកចិត្តបានហើយវាផ្ដល់សុវត្ថិភាពផ្លូវចិត្តឲ្យយើងបានទៀត And our understanding of ourself, previously we learned about self-awareness. So self-awareness will also help us understand ourselves and based on the knowledge of principle. អញ្ចឹងការយល់ដឹងពីខ្លួនយើងហ្នឹងគឺពឹងផ្អែកទៅលើចំណេះដឹងអំពីច្បាប់សកលនឹងដែរហើយនឹងសតិរបស់យើងផងដែរដើម្បីឲ្យយើងអាចយល់ពីខ្លួនឯងបានច្រើន Because principle is very natural. I explain more. Principle is very natural. Sometimes you do things you don't know why. Then when you look into principle, you understand that, oh, it's because I want to service people, I want to help people. Or maybe you have very strong integrity or you want self-growth. That's why you do certain things. So principle plus self-awareness help us to understand
ourselves better. ដូចគាត់តែតែបញ្យល់អញ្ចឹងគឺគាត់ថាច្បាប់សកលហ្នឹងគឺជាច្បាប់ធម្មជាតិដែលវាកើតឡើងមកឧទាហរណ៍ថាយើងមានការចេះជួយនៅក្នុងខ្លួនអញ្ចឹងទៅគឺយើងតែងតែជួយមនុស្សណាម្នាក់ជុំវិញខ្លួនយើងបើទោះបីជាយើងមានសច្ចភាពសុចរិតអញ្ចឹងទៅគឺយើងធ្វើអីមួយគឺប្រកបដោយភាពសុចរិតគុណធម៌អញ្ចឹងទៅអញ្ចឹងគឺវាគឺជារឿងធម្មជាតិមួយដែលយើងគិតថាចង់ធ្វើអីមួយហើយវានឹងនាំយើងឲ្យធ្វើសកម្មភាពនឹងបានយ៉ាងមានប្រសិទ្ធភាពផងដែរចឹងហើយបានជាហើយមួយទៀតវាមានសតិមួយទៀតដែលដើម្បីជួយជំនួយឲ្យយើងដឹងពីខ្លួនឯងហ្នឹងទើបធ្វើទាំងពីរនឹងពុកជុំគ្នាឲ្យយើងយល់ពីខ្លួនឯងបានច្រើន So this principle can apply to a lot of things, can apply to our work, how we treat our friend and family, how we want to grow ourselves, can be applied to many things. ចឹងវិទ្យាសាស្ត្រសកលហ្នឹងគឺជាច្បាប់ដែលជាក់ស្ដែងដែលអាចអនុវត្តបានគ្រប់រឿងទាំងមួយនឹងគ្រួសារជាមួយនឹងការងារជាមួយនឹងរឿងទាំងឡាយក្នុងដំណើរជីវិតរបស់យើង So as we learn more and understand more, we can see things clearer, like a map with more and more details. បើកាលណាដែលយើងអាចយល់វាកាន់តែច្រើនយើងរៀនពីវាកាន់តែច្រើននោះនឹងធ្វើឲ្យយើងបានមើលឃើញអ្វីកាន់តែច្បាស់អ្វីមួយកាន់តែច្បាស់ហើយដូចដែលយើងមានផែនទីដែលមានចង្អុលបង្ហាញទិសដៅច្បាស់លាស់នៅក្នុងដៃរបស់យើង Anyone got any question? មានអ្នកណាមានចំនួនទេបងបើនឹងគឺគាត់យល់ហើយ Okay, understand. Okay, okay, so next. So having a principal center, it will help us to, it will guide us and provide us wisdom in life to make good decision and become effective. អញ្ចឹងគឺនៅពេលដែលយើងមានការងប់ជាមួយនឹងច្បាប់សកលហ្នឹងគឺយើងទុកច្បាប់សកលជាធំគឺធ្វើឲ្យយើងមានការតម្រង់ទិសបានល្អទិសដៅជីវិតរបស់យើងហើយយើងមានបញ្ញានៅក្នុងជីវិតយើងក្នុងការសម្រេចចិត្តមានសន្តិភាព And power will also come. Power is like your self motivation, the energy to do things towards your goal. ហើយកម្លាំងរបស់យើងគឺនឹងកើតឡើងជាមួយនឹងច្បាប់សកលនឹងដែរព្រោះថាវានឹងជំរុញឲ្យយើងធ្វើអីមួយប្រកបដោយភាពលើកទឹកចិត្តដោយខ្លួនឯង And you will also have the freedom to choose your action. ហើយសម្រាប់យើងគឺយើងមានសេរីភាពក្នុងការជ្រើសរើសកម្មភាពរបស់យើងចង់ធ្វើអី Because you got self-awareness and you are proactive, you can choose. And self-awareness also let you know that you have the freedom to choose your action, but not the freedom to choose the consequences. អញ្ចឹងគឺព្រោះថាយើងមានសតិដើម្បីយល់ដឹងពីខ្លួនឯងថាយើងចង់ធ្វើអីប៉ុន្តែតាមរយៈច្បាប់សកលច្បាប់ធម្មជាតិគឺយើងមានសិទ្ធិក្នុងការជ្រើសរើសសកម្មភាពរបស់យើងបានប៉ុន្តែយើងមិនអាចមានសេរីភាពក្នុងការជ្រើសរើសផលវិបាកនោះទេតែយើងជ្រើសរើសធ្វើអីមួយប្រយ័ត្នតែវាមានផលវិបាកមកគឺយើងអាចជ្រើសរើសវាបានទេ Oh, understand? យល់អត់បងយល់អត់បងយល់អត់យើងជ្រើសរើសសកម្មភាពរបស់យើងបានតែផលវិបាកយើងអាចជ្រើសបាន Yes, understand. So there are also positive consequences when we live in harmony with our principle, when we work towards our principle. អញ្ចឹងអាផលវិបាកហ្នឹងគឺមានពីរមានល្អនិងមិនល្អទៀតផលវិបាកល្អហ្នឹងគឺនៅពេលដែលយើងធ្វើអ្វីៗស្របទៅតាមច្បាប់សកលអាហ្នឹងគឺវាផ្ដល់ផលវិបាកល្អហើយបើយើងជ្រើសរើសតាមច្បាប់សកល And similarly, if you ignore them, you will have negative consequences. ប៉ុន្តែបើសិនបើយើងធ្វើអ្វីផ្ទុយពីច្បាប់សកលវិញគឺយើងនឹងទទួលបាននៅផលអវិជ្ជមានផលវិបាកអវិជ្ជមាន So yeah, so your paradigm, what you put in the center will affect all your attitude and behavior. It is the source of your attitude and behavior, how you act, how you behave. បាទអញ្ចឹងនៅពេលដែលយើងទុកអ្វីមួយជាកត្តាងប់របស់យើងគឺនឹងធ្វើឲ្យអាកប្បកិរិយាផ្នត់គំនិតជាមួយនឹងអកិរិយាបថរបស់យើងនឹងផ្លាស់ប្ដូរទៅតាមអ្វីដែលយើងងប់ And what you put in the center will shift your paradigm.
based on what center you put. ហើយអ្វីដែលយើងវាជាសំខាន់ជាងគេគឺនឹងធ្វើឲ្យយើងផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងបាន I will give an example now, but before I start, I want to clarify about principle and religion. គាត់នឹងឲ្យឧទាហរណ៍យើងប៉ុន្តែមុននឹងចូលដល់ឧទាហរណ៍គាត់ចង់ច្បាស់ទាក់ទងជាមួយនឹងច្បាប់សកលហើយនឹងសាសនាមួយសិន After last week discussion, I went home and think about it. ក្រោយពេលដែលអាទិត្យមុនដែលយើងបានពិភាក្សាគាត់បានធ្វើដំណើរទៅផ្ទះបណ្ដាគឺគាត់គិតបណ្ដា Actually, if you look at religion, it is the same as principle. បាទអញ្ចឹងតាមពិតទៅបើសិនបើយើងមើលទៅកាន់សាសនាឲ្យពិតជាក់ស្ដែងទៅគឺវាប្រៀបដូចជាច្បាប់សកលចឹងឯង Some people call them God, some people call Buddha, some call them Allah, but all these different religion, they all have the same principle. បាទអញ្ចឹងគឺមនុស្សមួយចំនួនគឺគាត់ហៅព្រះជាម្ចាស់មនុស្សមួយចំនួនគឺគេហៅថាព្រះពុទ្ធគោរពសាសនាពុទ្ធមនុស្សមួយចំនួនទៀតគឺគោរពសាសនាព្រះអាឡានឹងថាអីខ្ញុំអ៊ីស្លាមហ្នឹងហើយអ៊ីស្លាម And all ប៉ុន្តែអាសាសនាទាំងអស់ហ្នឹងគឺសុទ្ធតែឲ្យនៅច្បាប់សកលដូចគ្នា And all this religion also teach us about principle like growth, service, you know, love one another, integrity, must be honest, have a self-righteousness, like identity, you know. So all these religion all teach the same thing as what we are learning called principle. ហើយច្បាប់សកលទាំងអស់ហ្នឹងសាសនាទាំងអស់ហ្នឹងគឺបរិញ្ញាយើងសុទ្ធតែរៀនតាក់ទងមួយច្បាប់សកលទាំងអស់គឺបរិញ្ញាយើងក៏ចេះស្រឡាញ់គ្នាទៅវិញទៅមកឲ្យយើងចេះធ្វើអ្វីមួយដោយសេរីភាពធ្វើអ្វីមួយដោយមានការចេះជួយអ្នកដទៃអញ្ចឹងទៅអញ្ចឹងគឺយើងអាចមើលឃើញបានតាក់ទងមួយសាសនារៀងៗខ្លួន And the reason the author split principle and religion into two different things is because this is a book for everyone. He cannot assume that everyone have a religion. Some people free thinker, you know, they don't have any religion. ហើយមូលហេតុដែលអ្នកនិពន្ធគាត់បែងចែកអាច្បាប់សកលហ្នឹងចិត្តផ្សេងដាច់ពីសាសនាដោយសារអីដោយសារតែគាត់បង្រៀនការសិភៅនឹងមកសម្រាប់មនុស្សទូទៅអញ្ចឹងហើយមនុស្សទូទៅហ្នឹងគឺគាត់កាន់សាសនាផ្សេងៗគ្នាក៏មិនអាចទៅសេថាអូសាសនានេះសាសនានោះបានទេដើម្បីឲ្យជួយទូទៅតែម្ដងអញ្ចឹងហើយបានជាគាត់ទាញយកកតាច្បាប់សកលចេញពីសាសនាយកមកដាក់ជាទូទៅវិញម្ដង So to help people understand, people without a religion to understand, he call it principle. But if you really look at principle and religion, it's actually the same thing. You can feel it one. It's actually the same thing. If you put principle in the center, or if you put God in the center, the feeling, the reaction, your attitude, behavior is the same outcome. It's the same thing. ហើយដើម្បីឲ្យយើងងាយយល់គាត់បានដាក់ឈ្មោះច្បាប់សកលទាំងអស់ហ្នឹងថា principle ច្បាប់សកលហ្នឹងឯងប៉ុន្តែប្រសិនបើយើងយកច្បាប់សកលទៅប្រៀបធៀបជាមួយនឹងច្បាប់របស់សាសនារបស់យើងឬក៏ការបង្រៀនរបស់សាសនារបស់យើងគឺដូចគ្នាគឺបង្រៀនយើងឲ្យមានអ្វីៗទាំងអស់ហ្នឹងទាំងសុចរិតភាពទាំងការចេះជួយគ្នាការចេះស្រឡាញ់គ្នានឹងឯងអញ្ចឹងហើយបានជាគាត់ទៅសេអាហ្នឹងដើម្បីបញ្យល់មកកាន់យើងដើម្បីយើងនឹងមានអារម្មណ៍ថាវាដូចជាមួយនឹងការអប់រំរបស់សាសនាយើងដែរ So you understand better. It's not saying principle is correct, religion is correct. It might be the same thing. ហើយជាវាគឺដូចគ្នាជាមួយនឹងច្បាប់សកលជាមួយនឹងការបង្រៀននៅក្នុងសាសនាដែរហើយយើងនឹងរៀនពីវាហើយតែយើងយល់អត់ចំណុចឡើង Any question? Yeah. Huh? They understand? Yeah, don't have question and understand. Okay. Okay, good. Okay, so I give an example here.
if you buy assuming you buy a pair of concert ticket and you ask your wife to go to the concert and she's very excited about the going to the concert and it's about 4 p.m. now. Thì ưu tiên họ mua đi đại dương bạn ưu tiên họ tại dương bạn tinh sport cùng một trai mà cu hơi làm bay ở con dương mũi đài hơi dương kịch thầm chờ dương con dương thơm ấy liên xếp tại phơi dương tính mau buôn hơi chật đỏ mau kêu con một trai vậy. Then suddenly 4 p.m. already. Then your boss call you to the office and say, I need your help until very late tonight to prepare an important meeting with Mo Salvi tomorrow 8 a.m. Yeah, you must stay back and help me. I need your help. Chứ bây giờ phim nó vừa đại dương tinh sport hơi phim mê bảo dương tệ màu đó đẹp ha ngày nay thời ca dương chui tí nơi đó giúp tí chơi ngày nắng không là bây vừa ai xa thì đẹp cùng một cách chân từ dương đừng áo tới can cùng cách nó màu vậy sai. So what will you do? Chẳng xua tái dương mình thời thường mạch. Okay. So if you are she want to give answer, is it? I continue. What is her answer? Yeah, what is her answer? She said she follow her boss. Okay. I will show different example for different center here. I will show different decision making. Okay, so if you are focused on your spouse or family, you will tell your boss, sorry, I cannot help. I already got commitment. I bring my wife to the concert. I want to make my wife happy because my wife is the most important thing to me, you know. Yeah, family. Chui bàn đấy vì dương thử trên cùng rôn trong can nộp một con bao dương từ một con trai cuộc đây bao dương từ một con trai từ mười cái con trai hỏi vừa ở một con cuộc đây bao dương sự bài chất. You will be uncomfortable saying no to your boss to helping, but you are more worried about your wife's reaction and how to make her understand, how to ensure she's not disappointed in you. So you see the consequences and you choose your wife. Yeah. Hai chị Dương của bạn không ca lỗi tha mình chọn chui mê nè gồm mê Dương xong rồi Dương chuối này còn đá Dương bơ đi kia nó có Dương chui bảo đóm này thật ta pôn Dương đừng kịch mạch tới đừng như là rõm nhận mạch tới hỏi ta thử thương mạch làm bay của chỗ pôn Dương ở chỗ luôn pôn Dương ở cùng ở quạt khăn cùng ở quạt on chặt mùi Dương. Understand? Yeah. And if you are money or work center, then you will be thinking about, oh, this is a good opportunity for me to show my skill or talent to help my boss. Chẳng sân bởi dương tục bạc mình càng nghe chỉ tình khánh dương nâng kết ông phí ở cả là bây dương bà hàn chùm điên có tự so bảo dương từ càng mê bảo dương này. You will think that, oh, this opportunity, my boss will see how important I am, and maybe next time promotion or salary increase, I got better chance. Chẳng nhận được ai kết hảo vừa là chuyện của chuyện tới tất cả bao giờ ai đừng mơ khơi ta tái dương ăn pan na được không ông nghiệp nữa thôi ta tái dương miền áo cà o được không cả đầm lặng tụi ti còn đầm lặng trạng hai này trong nam này chẳng thế này. And because you are work center, maybe your boss asks you to do little bit, but you do extra. You want to contribute more to your work because you focus on your work, so you do more than expected. Trong nó vừa đã mê bao nhiêu chi dùm pra chứ tụi bây giờ con áo mà chả am hay tay dùm chi dùm vừa ở lương mà chả am nên phải để con chọn gì vừa bởi con chết quá đấy chứ. Really love my work. Yeah. Then you call your wife, say, sorry darling, I got urgent work to do. Yeah, I assume that she will understand and feel okay about it. Và chẳng cứ dư nâng tê tới cạnh phôn bảo dưỡng ngày nâng thời mình cách ca bà tuôn người vô tích
ហើយយើងសន្មតថាគុណរបស់យើងនឹងមានអារម្មណ៍ល្អយល់ពីយើងអញ្ចឹងទៅ and to you you are providing service and contribute to your work your wife should be very proud of you you know not angry at you yeah យើងគឺយើងចង់ឲ្យប្រពន្ធយើងដឹងថាយើងកំពុងតែធ្វើការជួយនិងបរិច្ចាគទៅកាន់អង្គភាពរបស់យើងហើយឲ្យប្រពន្ធរបស់យើងចេះមោទនភាពជាមួយនឹងយើងដែលយើងជួយធ្វើការងារបានល្អអញ្ចឹងណា so just you can see how you see things differently and how you make decision also change when you put different center in yeah យើងអាចមើលឃើញបានរវាងការងប់ទាំងពីរឬក៏ការទុកជាសំខាន់ទាំងពីរហ្នឹងគឺយើងមានការសម្រេចចិត្តផ្សេងគ្នាអញ្ចឹងណា okay I continue and if you are pleasure center you like want to enjoy life have fun then you put yourself in the center you will cancel the work and go to the concert មួយទៀតប្រសិនបើយើងជាមនុស្សម្នាក់ដែលចូលចិត្តក្នុងការរីករាយក្នុងការសម្រេចធ្វើរីករាយនៅជីវិតរបស់យើងគឺយើងនឹងបោះបង់ចោលនៅការងាររបស់យើងធ្វើយកហើយផុតមកហើយគឺយើងទៅចូលរួមការប្រគំតន្ត្រី you have worked so hard every day you deserve a fun night out ពីព្រោះយើងគិតថាយើងធ្វើការយ៉ាងហត់រយៈពេល8ម៉ោងនេះហើយគឺយើងត្រូវការបន្ថែមក្នុងការទៅសប្បាយឲ្យយើងធ្វើម៉េចឲ្យយើងសម្អាតខ្លួនឯងនៅពេលយប់ធ្វើសម្រាប់ខ្លះនៅពេលយប់អីចឹងណា and if you are friend centered you will see who else is going to the concert if all your best friend going you want to go you don't want to feel left out and because friend is very important to you ចឹងគឺប្រសិនបើយើងងប់ជាមួយមិត្តភ័ក្តិរបស់យើងគឺយើងនឹងពឹងផ្អែកទៅលើមិត្តភ័ក្តិដែលទៅចូលរួមការប្រគំតន្ត្រីប្រសិនបើមានមិត្តភ័ក្តិរបស់យើងទៅយើងនឹងទៅដែរហើយយើងមិនចង់ខកខានទេមិនចង់ឲ្យមិត្តភ័ក្តិយើងទៅចោលយើងទេចង់ទៅមួយមិត្តភ័ក្តិរបស់យើងព្រោះមិត្តភ័ក្តិរបស់យើងសំខាន់ណាស់យើង or if you are enemy center and maybe you don't like one of your colleague ហើយប្រសិនបើយើងដូចជាអ្នកងប់ដែរជាមួយនឹងសត្រូវរបស់យើងគិតតែពីគាត់គឺយើងប្រហែលជាសត្រូវរបស់យើងគឺជាកន្លែងអ្នកដែលចូលធ្វើការមួយយើងហ្នឹង you will stay back and help your boss and use the opportunity to prove that you are better than your colleague than the person you hate ធ្វើនោះគឺយើងសម្រាប់ប្រកាសជាសម្រាប់ចិត្តថានៅធ្វើហើយដើម្បីយកគុណសម្បត្តិឲ្យបានច្រើនជាងមនុស្សដែលយើងស្អប់ដែលធ្វើការមួយយើងហ្នឹងដើម្បីយកចិត្តមេដើម្បីឲ្យមេហ្នឹងគាត់ថាយើងល្អជាងគេ and also show your boss that or you are willing to sacrifice and how the person you hate your colleagues why they are so irresponsible you know ហើយទៅធ្វើដើម្បីបង្ហាញឲ្យចវាយឃើញថាមេរបស់យើងឃើញថាយើងសុខចិត្តលះបង់ភាពរីករាយរបស់យើងអស់ហើយដើម្បីអង្គការហើយបង្ហាញឲ្យចវាយឃើញថាតើអ្នកមកខាងដែលយើងស្អប់ហ្នឹងគាត់មិនទទួលខុសត្រូវទេគាត់មានការងារគាត់មិនធ្វើយើងសុខចិត្តធ្វើអីហ្នឹងទៅ so you see I still stay back and help but my intention is so different yeah ចឹងពេលខ្លះយើងអាចមើលឃើញបានថាយើងនៅតែនៅធ្វើសម្រាប់មេរបស់យើងហ្នឹងប៉ុន្តែគោលបំណងរបស់យើងគឺផ្សេងគ្នានៅពេលដែលយើងងប់នៅលើទីនេះ and that is really depend on what you put in the center it change your intention motivation your how you understand things yeah ហើយអ្វីៗទាំងអស់ហ្នឹងគឺវាស្ថិតទៅលើអ្វីដែលយើងងប់ហ្នឹងយើងងប់ទៅលើអីមួយគឺយើងនឹងធ្វើលើអីហ្នឹង understand so far យល់អត់បង yeah okay and if you are religion center you will make the decision that makes you a good disciple lah or good Christian a good Buddhist or good something and the extra work you do it depends on you consider it as trying to does it do service or are you trying to make more money you know you will make a decision based on what your religion teach you
nhưng mình bây giờ ngục cho mình sạch nào với cứ caសម្រាប់ចិត្តរបស់យើងគឺប្រកាសជាចង់ខ្លាយទៅជាអ្នកដើរតាមល្អរបស់ព្រះជាម្ចាស់របស់ព្រះពុទ្ធឬក៏ព្រះអីផ្សេងទៀតដែរតាមសាសនារបស់យើងហ្នឹងប៉ុន្តែយើងនឹងត្រូវគិតចំនួនយើងនឹងត្រូវសម្រាប់ចិត្តចំនួន2ទី1គឺយើងគិតអំពីការជួយសេវាកម្មមានតែការជួយអ្នកដទៃព្រោះយើងសាសនាវាច្រើនចេះជួយអ្នកដទៃហើយមួយទៀតប្រសិនបើយើងងប់ជាមួយនឹងលុយគឺយើងធ្វើសាសនាហ្នឹងគឺដើម្បីយកផលប្រយោជន៍តខ្លួនយើងយកលុយតខ្លួនសម្រាប់យើងOkay, understand? យើងយល់ណាបងយល់ទេ Yes, I understand. So you can see different things you put in the center will change your paradigm, how you understand and see things. បាទអញ្ចឹងគឺរាល់អ្វីដែលយើងងប់ជាមួយនឹងអ្វីទាំងអស់ហ្នឹងផ្សេងៗគ្នាហ្នឹងគឺនឹងធ្វើឲ្យយើងផ្លាស់ប្ដូរទៅកាន់ស្ថានភាពហ្នឹងផ្សេងៗគ្នាដែរ So like the old lady and the young woman exercise, how is the same photo you can see different thing. វាពីដូចជាមួយនឹងហាត់ស្ត្រីវ័យចំណាស់និងស្ត្រីវ័យក្មេងអញ្ចឹងនៅពេលដែលយើងចែកមើលឃើញមនុស្សពីរផ្សេងគ្នាអាចនឹងមើលឃើញពីរផ្សេងគ្នាដែរ Just like the problem is just to stay back or go to concert, it's the same problem, but we can see it from so many different angle, so many different paradigm. ឧទាហរណ៍យើងមិនអញ្ចឹងដែលយើងត្រូវទៅ concert ឬមួយក៏ត្រូវនៅជួយមេតែយើងអាចសម្រេចចិត្តបានហើយយើងក៏ត្រូវមានគោលបំណងផ្សេងច្រើនដែរ And so it's important to put the center, the thing you focus on that help you to achieve your goals and become effective. ប្រសិនបើយើងទុកអីមួយជាកត្តាសំខាន់សម្រាប់យើងងប់លើអីមួយដែលយើងចង់ធ្វើចង់បានគឺនឹងធ្វើឲ្យយើងសម្រេចបានងាយៗតែម្ដង If what you put in the center is not helping you to be proactive, be effective, you need to shift to another center that help you. មើលទៅបើសិនជាយើងងប់លើកត្តាត្រូវយើងអាចបន្តងប់ព្រោះវាអាចជួយយើងបានសម្រេចបានលឿនប៉ុន្តែបើយើងងប់នឹងលើកត្តាដែលវាខុសតែវាងប់ខ្លាំងពេកវាលើសអញ្ចឹងគឺយើងអាចផ្លាស់ប្ដូរផ្នត់គំនិតផ្លាស់ប្ដូរកត្តាដែលយើងជុកទុកជាសំខាន់ហ្នឹងមកនៅកណ្ដាលវិញកុំឲ្យវាងប់ទៅលើអីមួយកុំងប់លើអីផ្សេងដែលមានប្រយោជន៍ Any question? Understand? Yes, understand. Well, today we are going very fast. Okay, so when you put principle as your center, you are not affected by situation or emotion. អញ្ចឹងនៅពេលដែលយើងចាត់ទុកច្បាប់សកលគឺជាកត្តាងប់របស់យើងនោះគឺធ្វើឲ្យយើងមិនមានផលប៉ះពាល់ពីស្ថានភាពខាងក្រៅរបស់យើងអារម្មណ៍របស់យើងក៏មិនអាចផ្លាស់ប្ដូរយើងដែរ You can balance everything, your work, your family, your personal growth or integrity and other needs. You can balance all this. គឺវានឹងផ្ដល់សមត្ថភាពឲ្យយើងចេះផ្លឹកផ្លែស្មើគ្នារវាងការងាររវាងគ្រួសាររវាងខ្លួនឯងនិងរវាងអ្វីៗផ្សេងទៀត And you can consider all different consequences and make decision and come up with the best solution, taking all the different consequences into consideration. អញ្ចឹងកាលណាដែលយើងមានការសម្រេចចិត្តឬក៏ពិចារណាមើលពីផលវិបាកដែលយើងនឹងធ្វើដែលយើងនឹងមានសម្រាប់ការសម្រេចចិត្តរបស់យើងគឺយើងនឹងអាចជ្រើសរើសអាណាដែលមានផលវិបាកល្អជាងអាណាដែលមានផលវិបាកដែលមិនល្អគឺយើងអត់យកទេហើយមួយទៀតគឺយើងព្យាយាមក្នុងការរកដំណោះស្រាយហើយនឹងយើងអាចនឹងធ្វើការសម្រេចចិត្តបាទគាត់បាទ So just now the problem whether you go to the concert or you stay back to work is really just a very small part of effective decision. ចឹងគឺដូចអ្វីដែលយើងលំហាត់យើងមិញឲ្យទៅឧទាហរណ៍យើងមិញបើទោះបីជាយើងទៅមើល concert ឬមួយក៏យើង
ចង់ទៅធ្វើការក៏ដោយគឺវាគឺជាផ្នែកមួយដែលតូចសម្រាប់ឥទ្ធិពលឬក៏ផលប៉ះពាល់នៃការសម្រេចចិត្តរបស់យើង You can make the same decision with different center. You put different focus. ហើយយើងក៏អាចនៅតែសម្រេចចិត្តបានរវាងនៅការងប់របស់យើងបើសិនជាយើងងប់ទៅលើអីមួយគឺយើងអាចសម្រេចចិត្តលើឈរលើខ្លួនឯងបាន Okay, any questions so far? យល់ច្បាស់ឬក៏អត់ទាន់ច្បាស់បាទ Yes, understand. Okay. So a principal center paradigm will have a few important differences compared to other thing you put in the center. បាទអញ្ចឹងយើងត្រូវដឹងថានៅកាលណាដែលយើងទុកច្បាប់សកលគឺជាចំណុចកណ្ដាលរបស់យើងគឺយើងនឹងមានផ្នត់គំនិតហើយនឹងមានចំណុចសំខាន់មួយចំនួនដែលយើងត្រូវដឹង Number one, you are not affected by things you cannot control, like situation or people. អញ្ចឹងទី1គឺគេនិយាយថាយើងនឹងមិនស្ថិតក្រោមឥទ្ធិពលរបស់នរណាម្នាក់ឬស្ថានភាពដែលកំពុងឆ្លងមុខឡើយ And because principle is natural law and they don't care about whether something happened to me or how people treat me, I change my principle. Principle don't change. So you are not affected by things you cannot control. ព្រោះថាច្បាប់សកលគឺជាច្បាប់មួយដែលកើតឡើងដោយឯងដែលធម្មជាតិអញ្ចឹងយើងមិនចាំបាច់ព្រួយបារម្ភថាមានមនុស្សម្នាក់ដែលអាចមកផ្លាស់ប្ដូរច្បាប់សកលដែលយើងកំពុងធ្វើនឹងបានទេវាអាចផ្លាស់ប្ដូរបានទេយើងដឹងពីមេរៀនដំបូងយើងហើយថាវាមិនអាចផ្លាស់ប្ដូរវាមិនអាចកែប្រែបានទេ So you have the wisdom to make a decision consciously. បាទអញ្ចឹងគឺយើងនឹងមានប្រាជ្ញាដើម្បីធ្វើការសម្រេចចិត្តជ្រើសរើសឲ្យប្រកបទៅដោយស្មារតី And number two, your decision is effective because it will give you long-term result, not short-term, temporary result. បាទអញ្ចឹងគឺទី2គេនិយាយថាអ្នកដឹងថាការសម្រេចចិត្តនេះមានប្រសិទ្ធភាពបំផុតព្រោះវាគឺជាការសម្រេចចិត្តដែលផ្អែកលើច្បាប់សកលដែលអាចធ្វើឲ្យអ្នកព្យាករណ៍បានថាការសម្រេចចិត្តនេះនឹងនាំទៅផលល្អរយៈពេលវែងសម្រាប់យើង And principle also number 3 help you to choose how you want to contribute to things that matters to you, the things you value in your life. ហើយច្បាប់សកលហ្នឹងគឺធ្វើឲ្យយើងដឹងខ្លួនច្បាស់ថាតើអ្វីដែលអ្នកកំពុងធ្វើហ្នឹងជ្រើសរើសនេះគឺត្រូវជាមួយនឹងគោលបំណងដែលយើងបានកំណត់គោលដៅគឺមួយក៏អត់ So staying back to help because you want to show that you are better than your enemy is different from you stay back to help because you really want to contribute back to your organization, your work. ហើយការសម្រេចចិត្តក្នុងការធ្វើការបន្តជួយឲ្យមេពីព្រោះថាអ្នកទាំងអស់គ្នាចង់ឲ្យល្អជាងសត្រូវរបស់អ្នកទាំងអស់គ្នានៅធ្វើការជាមួយគ្នាហ្នឹងគឺវាខុសគ្នាជាមួយនឹងការធ្វើឲ្យមេដើម្បីឲ្យយើងអាចជួយទៅកាន់អង្គភាពរបស់យើងដើម្បីឲ្យអង្គភាពរបស់យើងបានលូតលាស់បានល្អឬក៏បរិច្ចាគឬក៏ជាសម្រាប់កន្លែងយើងធ្វើការ Then as you put principle in the center, you can also communicate better with your wife and your boss based on your relationship you created and find a solution together. អញ្ចឹងកាលណាដែលយើងមានច្បាប់សកលជាអានរបស់យើងគឺយើងអាចពិភាក្សាជាមួយនឹងភរិយារបស់យើងនិងប្រធានរបស់យើងប្រកបដោយភាពខ្ពស់ព្រោះយើងបានបង្កើតទំនាក់ទំនងមួយរឹងមាំរវាងគ្នានឹងគ្នាវាគឺជាទំនាក់ទំនងដែលយើងចេះពឹងគ្នាទៅវិញទៅមកចេះយល់ពីគ្នាទៅវិញទៅមក Because number one, because you see the first point is you are not affected by things you cannot control. So you are
you are an independent person. You are independent emotionally and mentally. You are independent. ចឹងពីព្រោះថាចំណុចទី1នោះគឺគេនិយាយថាកាលណាដែលយើងមានច្បាប់សកលក្នុងខ្លួនគឺយើងមិនស្ថិតក្រោមឥទ្ធិពលរបស់នរណាម្នាក់ឬក៏ស្ថានភាពដែលកំពុងប្រឈមទេពីព្រោះថាយើងមានឯករាជ្យផ្លូវចិត្តហើយនឹងឯករាជ្យខ្លួនឯងនឹងផ្លូវកាយ So when you are an independent person, you can communicate better with other people about communicate better to come up with a solution together, like a teamwork. ហើយកាលណាដែលយើងមានឯករាជ្យផ្លូវចិត្តផ្លូវកាយផ្លូវរបស់យើងក្នុងខ្លួនហើយគឺវាធ្វើឲ្យយើងនឹងមានដំណោះស្រាយល្អឬក៏មានទំនុកចិត្តលើខ្លួនឯងក្នុងការដោះស្រាយឬក៏សហការជាមួយមនុស្សដទៃទៀត Maybe part of the discussion you can come up with a solution that maybe somebody help some part today and you go to the concert and tomorrow you come in earlier to finish the rest. Maybe that is a synergy teamwork kind of solution. ហើយយើងអាចឲ្យអ្នកណាម្នាក់ជួយយើងក្នុងការធ្វើការងារហ្នឹងហើយយើងអាចទៅបន្តក្នុងការចូលរួមប្រគំតន្ត្រីបានតែតែឡើងមកគឺយើងត្រូវធ្វើការអីផ្សេងជាងនឹងទៀតដែលគ្នាទៅវិញទៅមកអញ្ចឹងណាពាក្យជួបគ្នាទៅវិញទៅមក And lastly, you will feel comfortable about your decision. Whatever is the outcome, no matter your boss angry, your wife angry, you will feel comfortable about your decision. ចឹងជំនួសទី5ចុងក្រោយគេយើងវានឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានទំនុកចិត្តក្នុងការសម្រេចចិត្តធ្វើអីមួយពីព្រោះថាទោះបីជាអ្វីដែលយើងជ្រើសរើសហ្នឹងគឺធ្វើឲ្យមេរបស់យើងខឹងឬក៏ធ្វើឲ្យពុតរបស់យើងខឹងព្រោះយើងនៅតែមានទំនុកចិត្តយើងអ្វីដែលយើងជ្រើសរើសហ្នឹងកំពុងតែឯកទៅលើច្បាប់សកល So you whatever decision you make, you can focus on it and enjoy it. បាទហើយច្បាប់សកលហ្នឹងវាធ្វើឲ្យអ្វីដែលយើងសម្រេចចិត្តគឺពួកយើងក្នុងការផ្ដោតលើការសម្រេចចិត្តរបស់យើងហើយចេះសប្បាយចិត្តជាមួយនឹងអ្វីដែលយើងជ្រើសរើសនេះទៀត You will not be like at the concert thinking about work or you at work thinking about the concert. Yeah, you can focus and enjoy. គឺយើងមិនវានឹងជួយឲ្យយើងថាมันអាចឲ្យយើងទៅចូលរួម concert ប៉ុន្តែអារម្មណ៍របស់យើងនៅជាមួយកន្លែងការងារឬមួយក៏យើងនៅកន្លែងការងារអារម្មណ៍របស់យើងផ្ដោតទៅលើ concert ទេគឺវាជួយឲ្យយើងផ្ដោតទៅលើអីមួយច្បាស់ច្បាស់មកច្បាស់ស្គាល់ Even when other people disagree with your decision, you will not be affected because you are in មនុស្សមួយចំនួនមិនយល់ស្របជាមួយនឹងការសម្រេចចិត្តរបស់យើងក៏ដោយក៏វាអត់មានប្រតិពលអីដល់យើងដែរយើងមានច្បាប់សកលយើងសម្រេចចិត្តដោយខ្លួនឯងយើងឈរលើខ្លួនឯងហើយ Because your decision is based on natural law, your principle, it don't change. ពីព្រោះថាការសម្រេចចិត្តរបស់យើងនឹងគឺផ្អែកទៅលើច្បាប់ធម្មជាតិអញ្ចឹងអាច្បាប់ធម្មជាតិនឹងតែយើងធ្វើយ៉ាងវាកើតឡើងអញ្ចឹងហើយគឺយើងមិនអាចទទួលរងឥទ្ធិពលពីអ្នកដទៃឬក៏ស្ថានភាពជុំវិញទេ Understand? យល់ទេក៏អត់សូវច្បាស់មិនសូវច្បាស់ឡើយណា Any question? Yeah. មានសំណួរទេបង understand but we want you to summarize number 1 number 2 number 3 yeah Okay. To more clear. So putting principle in the center, you will not affect by things you cannot control. បាទអញ្ចឹងគឺដឹងហើយថានៅពេលដែលយើងចាត់ទុកច្បាប់សកលជាកណ្ដាលគឺវានឹងមិនមានផលប៉ះពាល់ពីកត្តាខាងក្រៅខ្លួនរបស់យើងទេមនុស្សក៏មិនអាចប៉ះពាល់ដល់យើងស្ថានភាពនោះក៏មិនអាចធ្វើយើងប៉ះពាល់ដែរ Previously we learned about things that we can have direct control and indirect control. មេរៀនមុនគឺយើងធ្លាប់រៀនការរកឥទ្ធិពលដោយផ្ទាល់ដោយប្រយោលយើងចាំអត់បងបញ្ហាផ្ទាល់បញ្ហាប្រយោល Do you all still remember the lesson? យើងនៅចាំតើបងបញ្ហាផ្ទាល់បញ្ហាប្រយោល
Yeah. Oh, you cannot see my screen. Yes. Can you see my screen? Not yet. Okay. So okay, so when I say you are independent, it's like you don't let things affect you. Like people emotion. Example, if I put my spouse as my center, I will be worried that if she angry me or she disappointed in me, and that will change my decision making. ចឹងកាលណាដែលគាត់មានច្បាប់សកលជាសំខាន់របស់គាត់គឺគាត់សម្រាប់ចិត្តធ្វើអីមួយគាត់ខ្វល់ពីអ្នកណាគេទេគឺអ្នកណាគេក៏មិនអាចប៉ះពាល់ដល់គាត់ថាវាអាចប៉ះពាល់ដល់គាត់ឧទាហរណ៍ថាគាត់សម្រាប់ចិត្តថានៅធ្វើការគាត់ក៏មិនចាំបាច់ភ័យបារម្ភថាខ្លាចប្រពន្ធគាត់ខឹងគាត់ភ័យបារម្ភថាចឹង Things I cannot control affect me, like work suddenly got something urgent, or if the concerts cancel suddenly, like this kind of thing will affect me. But if I put principle as the center, whatever decision I make, my emotion, my thinking will not be affected by things that I cannot control. កាលណាដែលយើងផ្ដោតទៅលើច្បាប់សកលយើងសម្រាប់ចិត្តធ្វើអីមួយគឺយើងផ្ដោតលើអាហ្នឹងហើយយើងមិនចាំបាច់ព្រួយបារម្ភឬក៏ធ្វើណាស់ភ័យហើយយើងបានទៅ concert ចឹងយើងប៉ះពាល់ដល់អ្នកណាផ្សេងក្រៅពីយើងសម្រាប់ចិត្តធ្វើការងារយើងមិនធ្វើការងារធ្វើឲ្យមានពីណាគេខឹងយើងគឺយើងអត់ដាក់ខុស And it is not just decision making. How you feel, what you thinking in your head also affected. ហើយវាមិនមែនត្រឹមតែជាការសម្រេចចិត្តរបស់យើងទេសូម្បីតែអារម្មណ៍របស់យើងក៏វាជាអាចប៉ះពាល់ដល់កត្តាទាំងអស់ហ្នឹង Because it change your paradigm when you put different center as your focus. ព្រោះដោយសារតែយើងកាលណាដែលយើងផ្ដោតទៅលើអីមួយខ្លាំងពេកទៅគឺធ្វើឲ្យផ្នត់គំនិតរបស់យើងនឹងផ្លាស់ប្ដូរការយល់ឃើញផ្លាស់ប្ដូរ And you can also focus on what is most important to you. ហើយយើងផងដែរច្បាប់សកលនឹងក៏អាចជួយយើងឲ្យយើងសម្រេចចិត្តយកអាណាដែលសំខាន់បំផុតសម្រាប់យើងដើម្បីធ្វើមុន And principle always is the natural law. What we want is always on based on principle. ហើយយើងត្រូវច្បាស់ដែរថាអ្វីដែលយើងចង់បានហ្នឹងគឺវាស្របជាមួយច្បាប់សកលអត់មានប៉ុន្មានដែលយើងអាចស្រប Remember we do the funeral exercise together. យើងចាំលំហាត់បន់សពយើងកាលមុន You will see that a lot of the things we want in the end is all based on principle. You want to help people, you want to be a good person so people remember you as a good person, your self-integrity. You want to grow and help people to grow. It's all based, what you really want is all based on principle also. បាទហើយយើងកាលនោះយើងទៅសេថាតើយើងចង់បានអីឲ្យមនុស្សនៅជុំវិញខ្លួនយើងដែលគេឡើងសន្ទរកថាពីយើងនិយាយពីអីគេយើងប្រកាសជាចង់ថាឲ្យគេនិយាយថាយើងជាមនុស្សម្នាក់ដែលចូលចិត្តជួយគេយើងជាមនុស្សម្នាក់ដែលប្រឹងប្រែងខ្លួនឯងអភិវឌ្ឍខ្លួនឯងហើយចេះចែករំលែកអ្វីដែលយើងមានឲ្យគេទៀតយើងចង់ឲ្យគេនិយាយថាយើងស្រឡាញ់គេខ្លាំងណាស់យើងមានការស្រឡាញ់រាប់អានគេការដែលយើងនៅរស់អញ្ចឹងអ្វីទាំងអស់ហ្នឹងតេតើមួយការស្រឡាញ់តេតើមួយការចេះជួយតេតើមួយការចេះចែករំលែកសិតតែស្ថិតនៅក្នុងច្បាប់សកលទាំងអស់អញ្ចឹងហើយបានជាគាត់និយាយថាច្បាប់សកលហ្នឹងវាជួយយើងឲ្យមិនឲ្យប៉ះពាល់ដល់ពីរអ្នកខាងក្រៅ And you by making a principle centered kind of decision always give you the long-term result. It's not like it's not short-term. It's always towards it's like it guides you to where you want to go, and it's a long-term progress. It's a long-term result. ហើយកាលណាដែលយើងផ្ដោតទៅលើរឿងទាំងអស់ហ្នឹងដែលវានៅក្នុងច្បាប់សកលហ្នឹងគឺយើងវានឹងជួយឲ្យយើងធ្វើអីមួយបានលទ្ធផលរយៈពេលវែងតែម្ដង Example, I go to a concert, I'm very happy for one day, but the next day the happiness gone again. So maybe it's just a short-term result. But if you focus on principle, you will maybe thinking that I want to service, I want to help people really in need, and you will stay back to work.
and that will give you a longer term, a longer period of happiness because you are contributing your service. Instead,